សមត្ថកិច្ចអំពាវនាវឲ្យបងប្អូនបញ្ឈប់ឆ្នៃម៉ូតូដាក់ស៊ីម៉ង់ឬសំលេងខ្លាំងក្រោយបង្ក្រាបបាន25គ្រឿង Boost Strong Power Plus Power to Win អធិការដ្ឋាននគរបាលខណ្ឌដូនពេញបានអំពាវនាវដល់បងប្អូនដែលនិយមលេងម៉ូតូឆ្នៃខុសលក្ខណៈបច្ចេកទេសសូមបញ្ឈប់សកម្មភាពទាំងនេះពិសេសឆ្នៃម៉ូតូបំពាក់ស៊ីម៉ាំងបំពងសម្លេងខ្លាំងខ្លាំងបង្កការរំខានដល់ប្រជាពលរដ្ឋមូលដ្ឋានបង្កអសន្តិសុខការអំពាវនាវនេះបន្ទាប់ពីសមត្ថកិច្ចនៃអធិការដ្ឋាននគរបាលខណ្ឌដូនពេញបានធ្វើការបង្ក្រាបចាប់ឃាត់ម៉ូតូចំនួន25គ្រឿងខណៈដែល18គ្រឿងបំពាក់ស៊ីម៉ាំងប្រេននៅថ្ងៃទី14មីនាឆ្នាំ2023បើតាមលោកវរៈសនីឯកទៀងច័ន្ទសាអធិការដ្ឋាននគរបាលខណ្ឌដូនពេញបានឲ្យដឹងថាដោយអនុវត្តតាមបទបញ្ជានិងការណែនាំជាប្រចាំរបស់ឧត្តមសនីឯកសោថេតអគ្គស្នងការរងនិងជាស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនៅថ្ងៃទី14ខែមីនានេះកម្លាំងជំនាញនៃអធិការដ្ឋាននគរបាលខណ្ឌដូនពេញបានធ្វើការបង្ក្រាបក្រុមម៉ូតូបំពងសម្លេងខុសបច្ចេកទេសស៊ីម៉ាំងប្រេននិងក្រុមបង្ហោះម៉ូតូតាមដងផ្លូវសាធារណៈនៅក្នុងភូមិសាស្ត្រខណ្ឌដូនពេញដែលធ្វើឲ្យមានការរំខានក្នុងការរស់នៅរបស់ប្រជាពលរដ្ឋភ្ញៀវជាតិអន្តរជាតិក៏ដូចជាបង្កការភ័យខ្លាចដល់អ្នកធ្វើដំណើរថ្មើរជើងឬយានជំនិះគណៈដែលជាលទ្ធផលសមត្ថកិច្ចធ្វើការបង្ក្រាបបានចំនួន25គ្រឿងដើម្បីយកមកធ្វើការអប់រំណែនាំដល់ម្ចាស់យានយន្តក៏ដូចជាការអនុវត្តការផាកពិន័យតាមអនុក្រឹត្យលេខ39នៃចរាចរណ៍ផ្លូវគោកក្រោយសមត្ថកិច្ចបានធ្វើការណែនាំអប់រំនិងធ្វើកិច្ចសន្យារួចគឺតម្រូវឲ្យម្ចាស់ម៉ូតូត្រូវយករបស់ដើមមកដូរនៅមុខសមត្ថកិច្ចទើបប្រគល់ម៉ូតូឲ្យវិញStrong Power Plus. Power to win.